ហឡូមកថ្ងៃហ្នឹងយើងត្រូវតែចេះប្តីដាំគេយកលុយមកចាំខ្ញុំឯងគិតថាខ្ញុំនឹងគ្រប់គ្រាន់មែនគម្រោងបុរីហេងបុរិនលើសពីលំនៅឋានដ៏កក់ក្ដៅបងកូនរៀនបាន100ពិន្ទុប៉ានទីកង់ឲ្យកូនអូខេថាបាក់មកមិនចឹងថាបាក់មួយម៉ូឆ្លាតណាThank you.
នឹកបងអត់ណាហ្នឹងហើយនឹកដូចគ្នាបាយសិនណាទៅធ្វើការអូឡាចាបងមកណាមើលនេះមកតកាំងណែយកលុយពីមើលទៅធ្វើហូបចាំមកធ្វើការណាចាំមកអឡូណែមិនក៏អត់ជីវធម៌ចឹងណាអត់ជីវធម៌អ្នកទេមកនោះណាគេញុំសួរថាអ្នកទេមកណាគេណែពីណាក៏ដោយជិះទូសាបបងណែអាឡាទេមកទៀតនេះមិនសែងមកទៀតទេធ្វើអីឲ្យចេះគ្រប់សឹកបកគោខ្លះផងគ្រប់សឹកបកគោហ៎ចាំមកឯងដែរគ្រប់ញុំជាប្រពន្ធមកឯងអត់បាយស្មានញោមអត់ដឹងមែនញោមជាប្រពន្ធបងឯងតែបងឯងដូចតែមានស្រីញោមដឹងតាំងពីយូរហើយតែញោមធន់ញោមធន់ខ្លាំងណាស់អត់ធន់
អូខេបន្តិចទៀតលេងអត់ចូលមកម៉ាបាយចាំទៅនេះមកលុយអីណាបាញ់ទេបងអូមិនអីទេព្រោះថាទីទីទៅយើងគង់តែមនុស្សតែមួយតែហ្នឹងចាប់ដែរបងស្លាញ់អូនបងណឹកបាយបាយបាយបងស្លាញ់អូខេអូនបាយអ្នកតាំងអ្នកនឹងមិនឃើញខ្ញុំសំងំហ៊ុនយំឡើយសំឡេងគ្មានក្លិនទេប៉ុន្តែវាមានរសជាតិឈឺចាប់ណាស់នៅពេលហូរមកច្រែកផែនពួនម្ដងម្ដងស្រក់ដូចចាក់ទំនុងបេះដូងខ្ញុំឲ្យឈឺបាត់ផ្សារនោះសន្យាថានឹងមើលថែបានល្អអស់មួយជីវិតណាបាត់អើចាំញ៉ាំបាទនៅខាងនេះគេបាយណាបាត់ដែរឈានទៅជាមួយចុកបងវិញWe'll be right back.
អត់នឹងគិតថាចង់ធ្វើម្ហូបទៅឯងញ៉ាំទេចាំចាំស៊ីហត់ទេម៉ាណែបងមកធ្វើការហត់ទៅហើយយ៉ាងម៉េចចង់ឲ្យបងមកធ្វើការវិញធ្វើម្ហូបឲ្យញ៉ាំទៀតអត់ចង់មកឈីទៅអស់គ្នាអូអត់ឲ្យលេងតាម៉ាក់ម៉ាក់នឹងហ្មងអត់ឲ្យលេងចឹងហ្មងបាទខ្ញុំមកចង់ជួយជ្រើសធុញឯងអឡូអូនឡូឡាអូនរៀបចំខ្លួនហើយទេអូខេអូខេបងចាំនៅក្រុមមកណាទៅដល់អូនមានបរិវេណណែខ្ញុំទៅណាឬខ្ញុំទៅមកចេះសួររំអីណែណែណៃនិយាយចាំខ្ញុំនិយាយបាញ់ហ่ะរាល់ថ្ងៃហ្នឹងយើងខ្ញុំតែសាច់ម្ដងដែលខ្ញុំស៊ីហើយបោះចោលតែប៉ុណ្្នឹងឯងកុំកាត់តែខ្លួនអស្ចារទេព្រោះថ្ងៃហ្នឹងយើងត្រូវតែចេះប្តីដាំគេយកលុយមកចាំខ្ញុំហ៎គិតថាខ្ញុំមិនគ្រប់គ្រាន់ហ៎កុំបានចិត្តពេកយើងគ្មានសិទ្ធិអីមកទុត្រាជីវិតខ្ញុំឲ្យខ្ញុំហ៎នាងឯងសាក់ណាបើចង់ចាប់មកសាក់ណាស្រីអគីកាត់រ៉ោណៃចុះនេះបងនេះណាគេទីកំបងកូនទៅបានហ៎បងនិយាយមែនណាអត់ទេគេមានកំហុសខ្លួនណាទៅលើអូនកូនតែបងចង់ឲ្យអូនលើកលែងទោសឲ្យបងផងនឹងកើអូនអត់មានអីត្រូវនិយាយបើសិនជាអូនមិនអត់ទោសឲ្យបងទេបងនឹងដឹកកូននៅទីនេះរហូត
ាល់ល្អអរភ័យទោះឲ្យបងបាត់បងក្រំចាបងនៃថាអូនទៅទៅបងណាបងដឹងថាបងខុសហើយបងពិតជានឹកអូនខ្លួនខ្លាំងណាស់ចាបងទៅណាចោលអូនខ្លួនទៀតទេបងហ៊ានស្បត់ណាស់ចាបងសុខទៅបងចាប់ទៅចោលអូនកូនទៀតណាបងរំចាបងទៅចោលអូនទៀតញ៉ាំបបិសិនណាចាំមកហើយបានធូរចាអត់ហ្នឹងមិនធូរទេញ៉ាំមកប៉ាញ៉ាំបបមកចឹងបបណានេះនេះបងសាមែននេះបងបារាប្រពន្ធបងម្ដងបានទេមកយ៉ាងនេះគេមិនទេចឹងមកខ្លាំងមែនទេអរគុណជីនេះមកអត់ធ្វើការអីហ៎អត់ទេបងទៅណាកើតបើម្ចាស់បីដកបងជឿហើយណាក្តីសុខសុភមង្គលកំរងបុរីហេងបុរិនលើសពីលំនៅឋានដ៏កក់ក្តៅស្ថិតនៅខណ្ឌកំបូលចម្ងាយ5នាទីពីផ្លូវជាតិលេខ4និងផ្សារបៃចានដែលជាតំបន់មានការអភិវឌ្ឍឥតឈប់ឈរ